្លឹបបិសាចក្រហម Manchester United បានទទួលសម្ពាធធំមួយបន្ថែមទៀតក្នុងការតាមប្រម៉ាញ់យកខ្សែការពារ Rafael Varane របស់ក្លឹប Real Madrid ដោយសារតែមានការចូលរួមប្រជែងពីក្លឹបលុយធំរបស់អ៊ីតាលី Juventus ដែលកំពុងចាប់អារម្មណ៍ទៅលើកីឡាករខ្សែការពាររូបនេះដូចគ្នាទាំង Manchester United និង Juventus សុទ្ធតែត្រូវបានគេដឹងថាបាននឹងកំពុងព្យាយាមស្វែងរកខ្សែការពារល្អមួយរូបសម្រាប់មកបំពេញចន្លោះប្រហោងរបស់ខ្លួនខណៈដែល Juventus ផ្ទាល់ក៏កំពុងចាប់អារម្មណ៍នឹងខ្សែការពារ De Ligt របស់ Ajax ផងដែរស្រាប់តែពេលថ្មីៗនេះមានក្លឹបធំៗចំនួន2បន្ថែមទៀតបានបង្វែរចំណាប់អារម្មណ៍មកកាន់ខ្សែការពារសញ្ជាតិបារាំងរូបនេះគឺក្លឹប Paris Saint-Germain និងក្លឹប Bayern Munich ស្របពេលដែល Varane ក៏បានលើកឡើងថារូបគេផ្ទាល់ចង់ចាក់ចេញពីក្លឹប Real Madrid ដើម្បីស្វែងរកការប្រកួតប្រជែងថ្មីៗបន្ថែមទៀតប៉ុន្តែបើទោះបីជាបែបណាក្តីក្លឹបធំៗទាំង4នេះទំនងជាត្រូវការកញ្ចប់លុយធំបន្តិចរួមទាំងមនោសញ្ចេតនាជាមួយ Real Madrid ផងដែរប្រសិនបើចង់បានកីឡាកររូបនេះទៅចូលរួមជាមួយខ្លួនបច្ចុប្បន្ននេះ Rafael Varane ត្រូវបានគេដឹងថាមានតម្លៃទិញផ្ដាច់កុងត្រារហូតដល់500លានអឺរ៉ូឯណោះដែលនេះជាបញ្ហាធំបំផុតសម្រាប់ក្លឹបផ្សេងក្នុងការចរចាជាមួយ Real Madrid